ញាតិញោមអញ្ជើញមកបុណ្យកាន់វេនអឺគ្រប់ទិសទីទាំងអស់ស្រុកក្រុងនេះពុទ្ធបរិស័ទវត្តមិនដូចនៅតាមជនបទទេលោកអញ្ជើញគ្រប់ទីកន្លែងទាំងអស់អញ្ចឹងបានញាតិញោមម្ចាស់វេនគាត់ចេះតែមកប្រាប់ថាព្រះអង្គអើយកណាចូលជាមួយគេទៅតែឲ្យទៅចូលជាមួយគេដាច់វេនហើយព្រោះញោមញោមធំធំមន្ត្រីរាជការចុងកាលលោកមកតែមួយឆ្នាំឆ្នាំក្រោយលោកអញ្ជើញទៅវត្តផ្សេងមានតែញោមជើងវត្តញោមនេះឯងជុំវិញវត្តឯងនៅខំស្មៅខំអីជាមួយគ្នាតើញោមថាឈប់ដាក់ឈ្មោះដាច់អស់ហើយវេននឹងគ្មានសល់ទេចឹងកុំដកអីឈ្មោះនឹងដាក់ដល់ថ្ងៃចាំថ្មហែរហ្មងទៅនៅចឹងទៅមិនអីទេបានប្រមាណឆាន់ប៉ុណ្ណឹងមានប្រមាណអ្នកធ្វើប៉ុណ្ណឹងទៅព្រោះអ្នកដើមវត្តតើអត់ញោមនៅជុំវិញហ្នឹងគឺដឹងតែអស់ហើយឆ្នាំនេះយើងមានរដ្ឋមន្ត្រី3កាន់វេនវត្តយើងមិនដឹងថាឆ្នាំក្រោយយើងបានប្រមាណទៀតឬក៏យ៉ាងម៉េចទៀតយើងមិនច្បាស់ទេតែនេះញោមកាន់ព្រេងកាន់ព្រឹត្តទាំងអស់គ្នាមកតាំងពីអើយណាមកនោះគឺនៅចឯងញាតិញោមចឹងសុំបិណ្ឌបាតសុំបតីសុំចិត្តកុំរត់ចោលអាត្មាកមកការ៉ុងជែកមួយស្និតក៏ត្រូវទៅមកដែរទៅមិនបាច់ច្រើនទេសំខាន់ញោមញោមនេះឯងនៅនឹងជើងវត្តញោមណាកាន់វេនកាន់វេនជាប្រវេណីអស់លោកញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយបុណ្យកាន់បិណ្ឌនេះជាពិធីដែលពុទ្ធមាមកជននៅកម្ពុជារដ្ឋនេះលោកប្រារព្ធធ្វើជាយូរជាយាណាស់មកហើយនៅក្នុងរាជរបស់ព្រះបាទសូរ្យវរ្ម័ននោះឃើញមានសិលាចារឹកមួយបានពោលថាមានការបូជាបាយបិណ្ឌចំពោះជនទាំងឡាយដែលជាបុព្វការីជននោះបានស្លាប់នៅក្នុងរបាំងរាំងជលចម្បាំងរាំងជលនេះនៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងប៉ុន្តែនៅក្នុងព្រះពុទ្ធសាសនាយើងឃើញថាបុណ្យកាន់វេនបុណ្យឧទ្ទិសកុសលនេះជាឈ្មោះនៃបញ្ញកម្មមួយដែលលោកឧទ្ទិសចំពោះបុព្វការីជនរបស់ញាតិរបស់អស់លោកសពបរោះទាំងអស់អញ្ចឹងដែនដីកម្ពុជានឹងធ្វើបុណ្យកាន់វេននេះយូរមកហើយញោមចង់1000ឆ្នាំហើយញោមណាហើយបុណ្យកាន់បិណ្ឌនេះជាឈ្មោះនៃបុណ្យនៃពិធីនៃអំពើជាកុសលដើម្បីនឹងឧទ្ទិសជូនចំពោះបុព្វការីជនអ្វីជាបុព្វការីជនមេដាបិតាដែលលោកបានស្លាប់ទៅនោះបើនិយាយទៅគឺដូនតាបុព្វបុរសជាញាតិចប់ដោយឈាមជាញាតិចប់ដោយអំបូរជាបុព្វការីជននៃពួកយើងទាំងអស់គ្នាជាថ្ងៃឧទ្ទិសចំពោះដួងវិញ្ញាណក្ខន្ធរបស់អ្នកអស់ទាំងនោះមិនមែនបុណ្យភ្ជុំបិណ្ឌនេះធ្វើបុណ្យឲ្យប្រែតទេមានការយល់ច្រឡំខុសមួយចំនួនថាបុណ្យភ្ជុំបិណ្ឌនេះជាបុណ្យប្រែតបុណ្យប្រែតអាម៉េចមានទេឧទ្ទិសកុសលជូនចំពោះបុព្វការីជនប៉ុន្តែបុណ្យភ្ជុំបិណ្ឌនេះអស់លោកសប្បុរសបុណ្យភ្ជុំបិណ្ឌនៅស្រុកយើងនេះជាបុណ្យធំធំមហាសាលធំក្រៃលែងធំរហូតដល់អត់មានប្រទេសកាន់ព្រះពុទ្ធសាសនាណាដែលអាចធ្វើធំបុណ្យនេះបានអញ្ចឹងមានទេមិនមានទេស្រុកសៀមក៏មិនមានស្រុកភូមាហ្នឹងក៏មិនមានស្រុកថៃហ្នឹងក៏មិនមាន ស្រុកឡាវហ្នឹងក៏មិនមានឯណាដតីដែលជាប្រទេសកាន់ពុទ្ធសាសនាយើងហើយធ្វើបុណ្យបុណ្យកាន់បិណ្ឌឈ្មោះថាបុណ្យកាន់បិណ្ឌបុណ្យជុំបិណ្ឌនេះវាធំដូចយើងចេះមិនមានទេខ្មែរនេះធ្វើធំណាស់ធំធំដល់ញោមចង់រត់ហើយចេះឡាមួយឆ្នាំមកទៀតរត់ហើយធំពេកវាយូរដោយសារតែញោមគិតមើលបុណ្យកាន់វេនយើងនេះកន្លះខែញោមមានបុណ្យណាធ្វើដល់កន្លះខែកន្លះខែហើយធ្វើរាល់ថ្ងៃរាល់ថ្ងៃចាប់ពីម៉ោង4ទៅនេះអាចារ្យនោះភ្ញាក់តាំងពីម៉ោងប្រហែលនេះមិនដឹងទេមិនដឹងបានដេកអត់ทั้งមកទៅយប់ឡើងម៉ោង4បើកភ្នែកទាំងអស់គ្នាក្មេងៗមកបោះបាយបិណ្ឌរហូតដល់ចប់ធម្មទេសនានេះបានចប់មួយថ្ងៃអញ្ចឹងបុណ្យនេះធំណាស់ហើយលវល់ទាំងអស់ទាំងញោមម្ចាស់វេនក៏រវល់ទាំងម្ចាស់វត្តនឹងក៏រវល់មកខ្ញុំរវល់ទាំងអស់អញ្ញាធនដែនដីមន្ត្រីរាជការអ្នកមុខអ្នកការសពបែបគ្រប់យ៉ាងទាំងអស់គឺរវល់ទាំងអស់គ្នាបុណ្យនឹងជាបុណ្យឧទ្ទិសជូនចំពោះបុព្វការីជនរបស់ពុទ្ធមេមកជនខេមរៈបុត្រនេះធំបំផុតនៅក្នុងពិភពលោកជាពិសេសសម្រាប់ប្រទេសអ្នកកាន់ពុទ្ធសាសនានឹងសូមលោកលោកសប្បុរសលោកជ្រាបអញ្ចឹងខ្ញុំណាហ្នឹងហើយហើយបុណ្យនេះយើងធ្វើក៏វាមិនជាខុសអំពីបុណ្យសង្ឃទានតក្កណានុបទានផ្សេងផ្សេងហ្នឹងប្រមាណទេខុសត្រង់អីខុសដោយចំណែកមួយចំនួនដូចជាញាតិញោមអញ្ជើញកាន់វេនមកយប់ឡើងតាមវត្តអារាមពេលរៀបទៀបភ្លឺហ្នឹងវត្តអារាមហ្នឹងក៏រៀបចំឲ្យមានការបោះបាយបិណ្ឌហើយកម្មវិធីបោះបាយបិណ្ឌនេះភាគច្រើនច្រើនទៅពួកយុវជនវត្តយើងព្រឹកមិញក៏ច្រើនដែរយុវជនគាត់អញ្ជើញមកស្ដាប់ព្រះអង្គសម្ដែងធម្មទេសនាផងលោកមកស្ដាប់បរាភវសូត្រផងនិយាយអំពីមូលហេតុនៃសេចក្តីវិន័យ12យ៉ាងអញ្ចឹងព្រះសង្ឃនឹងលោកស្វាធ្យាយជាធម៌បទឲ្យពួកយុវជននឹងស្ដាប់ថាអ្វីជាហេតុនាំឲ្យវិន័យអ្វីជាហេតុនាំមកនៅមង្គលអ្វីជាហេតុនាំមកនៅអពមង្គលណានឹងបន្តមកទៀតយើងដូចនឹងបុណ្យដទៃដែរអស់លោកសប្បុរសទាំងឡាយជាពុទ្ធបរិស័ទហ្នឹងលោកអញ្ជើញមកបាំងស្គលញោមញាតដែលមិនមែនថាមានឈ្មោះជាអ្នកកាន់វេនកាន់អីហ្នឹងក៏លោកអញ្ជើញមកបាំងស្គលញាតញោមខ្លះក៏បាំងស្គលមួយវត្តញាតញោមខ្លះបាំង2វត្តខ្លះ3វត្តខ្លះ4វត្តខ្លះ5វត្តអ្នកខ្លះរហូតដល់7វត្តបាំងប្រមាណវត្តក៏តបានដែរញោមណាមិនចាំបាច់ទៅ7វត្តឬក៏8វត្តឬក៏9វត្តទេបាំងក៏ច្រើនវត្តកាន់តែច្រើនកាន់តែល្អមិនទៅពិបាកអីឲ្យតែមានកម្លាំងអញ្ជើញទៅចូលរួមទៅវត្តណាឡោមផងវត្តនេះផងវត្តនោះផងប៉ុន្តែកុំទៅបាំងនៅវត្តភ្នំដែរគ្មានលោកទេនៅនោះនោះមានពាក្យមានការយល់ឃើញថាបុណ្យភ្ជុំបិណ្ឌនេះត្រូវទៅបាំង7វត្តបាំង6វត្តមែនទេអស់លោកសប្បុរសជាពិសេសពួកយុវជនសូមលោកជ្រាបថាការបាំងស្គលនេះជាការឧទ្ទិសជាការឧទ្ទិសកុសលលោកឧទ្ទិសកុសលនឹងលោកបាំងប្រមាណវត្តក៏តបានដែរមិនជាតោះមិនជាខុសទេនឹងពិធីកាន់វេននឹងប្រវត្តិរឿងរ៉ាវញាតប្របាទពឹមភាសាអីយ៉ាងណានោះលោកស្ដាប់ហើយអស់លោកសប្បុរសស្ដាប់រាល់តែឆ្នាំហើយអាត្មាមិនទេទេថ្ងៃនោះទេនឹងទេរឿងញាតពឹមភាសានឹងចាំញាតញោមចាំជាងអាត្មាទៅទៀតនោះមើលទៅថ្ងៃណាមកលោកទេទៅរឿងញាតពឹមភាសាស្រែករੂបាយនោះឡើយមិនទេទេថ្ងៃហ្នឹងទេធัวផ្សេងហើយវេនញោមធំផងទេធัวធំហ្មងណាចម្រើនពរនៅក្នុង បិដកលេខ6ព្រះអង្គសម្ដែងអំពីអនុត្តរៈអ្វីជាអនុត្តរៈជាធម្មជាតិដ៏ប្រសើរអ្វីជាធម្មជាតិដ៏ប្រសើរដែលព្រះអង្គត្រាស់សម្ដែងរឿងឬក៏សភាវៈដែលល្អដែលប្រសើរទី1គឺទស្សនានុត្តរិយៈព្រះអង្គត្រាស់សម្ដែងថាការឃើញនៅប្រសើរអ្វីជាការឃើញនៅប្រសើរអស់លោកសប្បុរសភ្នែកនេះបើឃើញតែមិនស្រួលវានាំទុក្ខព្រះលោកថាបើសិនជាការឃើញនោះប្រកបដោយបញ្ញាបញ្ញាចក្ខុលោកហៅថាការឃើញនោះជាការឃើញនៅប្រសើរទស្សនានុត្តរិយៈអ្វីជាការឃើញនៅប្រសើរនេះការឃើញអ្វីដែលជាកុសលមើលឃើញរឿងរ៉ាវញាតិញោមពុទ្ធបរិស័ទធ្វើដំណើរឬក៏មកកាន់ទីកន្លែងណាមួយឬក៏នៅទីណាមួយឃើញអ្វីដែលជាកុសលអ្វីដែលល្អកាលណាមើលឃើញរឿងរ៉ាវដែលនាំមកនៅភាពខ្សែមនៃផ្លូវចិត្តដែលនាំនៅភាពល្អដែលនាំដែលការឃើញនោះវាមិននាំមកនៅទុក្ខលោកហៅថាជាការឃើញនៅប្រសើរឃើញនេះប្រសិនណាបើអស់លោកសប្បុរសទាំងអស់មិនបានប្រយ័ត្នប្រយែងនៅអាយតនៈលោកហៅថាអាយតនៈភ្នែកនេះលោកហៅថាអាយតនៈអរូបយតនៈខាងក្នុងអាយតនៈនឹងប្រែដងញាតិញោមរូបលោកហៅអាយតនៈខាងក្រៅអញ្ចឹងការឃើញនេះប្រសិនជាមិនប្រកបដោយសតិប្រកបដោយបញ្ញាទេជួនកាលឃើញនាំឲ្យខឹងនាំឲ្យទោមនស្សនាំឲ្យអបនាំឲ្យបដិខៈអញ្ចឹងព្រះលោកសម្ដែងថាអស់លោកសប្បុរសទាំងអស់គួរតែប្រយ័ត្នចំពោះការឃើញរបស់ខ្លួនជួនកាលឃើញរបស់ណាដែលជាទីមិនកប់ចិត្តនាំឲ្យបដិខៈអញ្ចឹងខណៈដែលមើលឃើញនឹងព្រះអង្គលោកឲ្យយើងប្រើសតិប្រើបញ្ញាឧទាហរណ៍ឃើញការមិនសមរម្យណាមួយដែលកើតឡើងនៅក្នុងទីអារាមអញ្ចឹងអ្នកធ្វើនោះវាខុសហើយប៉ុន្តែយើងមើលមួយទៀតតែមិនប្រកបដោយបញ្ញាវានាំមកចិត្តនឹងវាក៏ហល់វាក៏ហាយទៅមួយបំពេចនេះឯងចឹងភ្នែកនឹងបើសិក្សាទៅប្រយ័ត្នដែរខ្ញុំណាណាភ្នែកស្អាតតែមិនប្រកាសថាតិចទេខ្ញុំណាជួនកាលភ្នែកនឹងក្តៅសម្បើមណាស់ណាមើលហើយក្តៅបណ្ដោយនោះឯងចឹងព្រះលោកថាអស់លោកទាំងអស់គួរតែរៀនប្រើប្រាស់ភ្នែកឲ្យមើលឃើញរឿងដែលនាំមកនៅជាកុសលអញ្ចឹងនៅក្នុងពុទ្ធសាសនានឹងលើកយើងរៀនតាំងពីអញ្ចឹងឡើងញាតិញោមមើលចម្រើនពរអញ្ចឹងហ្នឹងជាពិសេសញាតិញោមដែលមានភារៈច្រើនច្រើនហ្នឹងច្រើនទៅពិបាកដោយសារតែត្រូវការប្រើប្រាស់ផ្លូវចិត្តហ្នឹងវាច្រើនអញ្ចឹងទៅលោកឲ្យយើងមើលឃើញមើលការឃើញនឹងន័យធម្មតាន័យមួយទៀតលោកឲ្យយើងមើលថាជីវិតនេះវាធ្វើដំណើរទៅឥតឈប់ឈរទេអញ្ចឹងពេលវេលាដែលមានសេះសល់ប្រមាណហ្នឹងសូមអស់លោកមេត្តាប្រើប្រាស់នៅក្នុងអំពើជាកុសលកុំឲ្យប្រើប្រាស់ក្នុងអំពើដែលឥតប្រយោជន៍លោកឲ្យមើលឃើញអញ្ចឹងញាតិញោមភ្នែកងងឹតហើយចាប់ផ្ដើមអន់ហើយក្បាលនេះក៏កាន់តែទំពេកហើយភ្នែកនោះវាកាន់តែងងឹតហើយអញ្ចឹងព្រះលោកថាឲ្យមើលជីវិតនឹងឲ្យច្បាស់ជាងកាលនៅពីយុវជនហាត់មើលរឿងដែលអស្ចារ្យអំពីឆាកជីវិតនេះភ្នែកនេះកាលនៅពីយុវជនមើលជីវិតនេះមិនសូវច្បាស់ទេពេលដែលញាតិញោមលោកមានបច្ចុប្បន្នច្រើនត្បិតតែវាងងឹតតែមើលពីជីវិតនេះច្បាស់ជាងកាលពីនៅពីក្មេងនឹងភាពអស្ចារ្យនៃជីវិតនឹងអញ្ចឹងហ្នឹងហើយអញ្ចឹងលោកឲ្យមើលឃើញរឿងនោះទស្សនានុត្តរិយៈមើលឃើញការវិវត្តទៅនៃឆាកជីវិតនេះនឹងឈ្មោះថាជាការចម្រើនមួយល្អជាសតិមួយដែលញ៉ាំងចិត្តនឹងឲ្យស្ងប់ឲ្យស្ងាត់ឲ្យវាទ្រាំចុះមិនតិចកុំឲ្យកាចពេក កុំឲ្យខឹងពេកបើថាធ្លាប់ពីដើមខឹង100អីចុះសល់90 80អីទៅណាដល់ប្រជុំហើយចង់ចុះទៀតក៏បានដែរឲ្យធូរទីដែរណាអញ្ចឹងលោកហៅថាទស្សនានុត្តរិយៈលោកហាត់អញ្ចឹងទៅបដិបត្តិធម៌បដិបត្តិអញ្ចឹងញាតិញោមពួកយើងអ្នកកាន់ពុទ្ធសាសនានេះដែលយកធម៌មកដាក់ចូលនៅក្នុងជីវិតនេះទើបបានសុខខ្លះតែអញ្ចឹងទេទុកណាញោមញោមក៏ទុកអាត្មានេះក៏ទុកដែរណាតែមិនប្រើធម៌នេះទុកជន់ទុកហើយតែមិនប្រើធម៌តែមិនព្យាយាមយល់អំពីកិច្ចបដិបត្តិនេះទុកជន់ទុកហើយមានណានោះគាត់នោះជួសជុលខឿនហ្នឹងហើយហើយវត្តយើងមនុស្សប្រហែលញោមចិត្ត8 900នាក់ណាញោមសម័យមើលកូនញោម3នាក់ឡើងវិលមុខចុះមកចិត្ត1000នាក់នេះយ៉ាងម៉េចទៅអានេះលេងវិលមុខឲ្យវាអស់មុខវិលហើយឥឡូវឥឡូវលេងឈឺលេងអស់ហើយថាមុំមុំលេងឈឺហើយវាស្ពឹកអស់ហើយជីវិតនេះម្យ៉ាងទេតាញោមចឹងណាចឹងដល់ប្រាធរសតិហ្នឹងរំលឹករហូតញោមតើអត់រំលឹកអត់បានទេរំលឹករំលឹកដូចជាករណីមួយអាត្មាលើកឧទាហរណ៍ហ្នឹងជាក់ស្ដែងរឿងយើងវាមិនពេញចិត្តតទៅសោះតែវាកើតឡើងហើយតែដោះហ្មិចមែនតែយកធម៌ហ្នឹងទៅពិចារណាណាតែមិនចឹងទេពិបាកខ្លាំងបំផុតអាសង្កត់ចិត្តហ្នឹងអាព្រោះចិត្តហ្នឹងមិនមែនទូចទេណាញោមវាធំទៅតែវាផុលមកហ្នឹងទៅសង្កត់មិនស្រួលហ្នឹងតែវាចេញមកអត់ទេបើមិនចេញតាមអាហ្នឹងទេវាចេញតាមភ្នែកហ្នឹងហើយបើវាខ្លាំងមែនទែនបើរបស់ហ្នឹងវាទៅដុតចិត្តឲ្យវាក្តៅខ្លាំងមែនទែនញ័រឲ្យដៃណាហ្នឹងហើយញ័រហើយអញ្ចឹងសម្រាប់ពួកយើងដែលជាអ្នកបដិបត្តិពុទ្ធសាសនាហ្នឹងមានតែវិធីមួយទេគឺយកធម៌ហ្នឹងមកពិចារណាសួរថារឿងហ្នឹងវាកើតឡើងព្រោះហេតុអីព្រោះហេតុអីញាតិញោមណាញោមមិនអាចសម្លាប់ទោសៈបានទេទោសៈហ្នឹងសម្លាប់មិនបានទេបដិខៈហ្នឹងណាមានតែយកធម៌ហ្នឹងទៅសតិហ្នឹងទៅរលឹកថារឿងវាកើតអំពីអីសមុទ្ឋាននៃរូងហ្នឹងវាកើតពីអីហ្នឹងហើយចឹងណាមកចិត្ត1000នាក់ច្រើនណាស់ញោមណាហ្នឹងហើយច្រើនណាស់អញ្ចឹងដល់យកធម៌តែមិនយកធម៌ទៅអប់រំចិត្តទេអត់បានសុខទេហើយដល់អញ្ចឹងការបដិបត្តិធម៌ហ្នឹងបានផលហើយញោមតែអញ្ចឹងទេអត់បានផលទេអត់បានផលទេធម្មោធម្មោហវេរកតិធម្មចារីអ្នកដែលរក្សាធម៌តែងតែអ្នកដែលបដិបត្តិធម៌តែងតែព្រះធម៌នឹងរក្សាមានន័យថាម៉េចមានន័យថាតើញាតិញោមបដិបត្តិធម៌វាធ្វើឲ្យយើងយល់អំពីជីវិតនឹងហើយអាចយកធម៌នឹងទៅប្រឈមមុខដោះស្រាយនឹងរឿងជីវិតក្នុងក្នុងក្នុងជីវិតប្រចាំថ្ងៃយើងដោះរឿងអីញោមយើងដោះតែពីរឿងជាមួយភ្នែកត្រចៀកច្រមុះអណ្ដាតកាយចិត្តដោះតែប៉ុណ្ណឹងដោះប៉ុណ្ណឹងភ្នែកកាលណាព្រឹកមិញនិយាយបើកត់ពីរឿងមិនពេញចិត្តនឹងមើលនឹងច្រើនណាស់ហ្នឹងហើយប្រជុំយើងថាអញ្ចេះដោះដល់រឿងពិតកើតមកវាមិនអញ្ចឹងវាទៅផ្សេងហ្នឹងណាហ្នឹងអាហ្នឹងតើអត់ហាត់មិនបានទេចប់ប្រជុំចូលពេទ្យមិនបានទេវិលវល់អស់ហ្នឹងបានទេអញ្ចឹងយកធរយកធរហ្នឹងទៅដោះអញ្ចឹងទី2សវនានុត្តរិយៈញាតិញោមអស់លោកសប្បុរសទាំងអស់លោកថាស្ដាប់ដោយប្រសើរស្ដាប់ដោយប្រសើរស្ដាប់ដោយបញ្ញាហ្នឹងហើយណាស្ដាប់ដោយប្រសើរអ្វីដែលស្ដាប់ដោយប្រសើរស្ដាប់ហើយពិចារណាណាកុំឲ្យស្ដាប់រឿងផ្សេងណាញាតិញោមខ្លះចូលចិត្តស្ដាប់ថារឿងអ្នកណាឯណានោះវិញណានោះស្ដាប់មិនបានទេស្ដាប់ហើយក្តៅលឹកជាណានោះស្ដាប់កុំស្ដាប់វាមិនតិចទេស្ដាប់ដោយប្រសើរស្ដាប់អ្វីដែលនាំមកនៅភាពត្រជាក់ត្រជុំ ព្រះលោកហៅថាសវនានុត្តរិយៈអ្នកការស្ដាប់ហ្នឹងក៏ជាជាជារបៀបនៃការអប់រំចិត្តមួយដែរញាតិញោមហ្នឹងស្ដាប់ណារឿងណាដែលពិបាកស្ដាប់កុំស្ដាប់ហ្នឹងហាត់ហ្នឹងទៅព្រោះចិត្តហ្នឹងវានៅខាងក្នុងកាលណាមើលឃើញមិនប្រកបដោយភាពប្រសើរដូចយមជុលទៅចាក់វាអញ្ចឹងចាក់ទៅវាលោតញោមវាលោតនៅញោមភាសាសង្កេតទៅអ្នកបដិបត្តិសមាធិបើជ្រាបអ្នករៀនធម៌ពេលវាលោតម្ដងម្ដងឃើញនេះញោមណានឹងញ័រហ្នឹងញ័រកូនចៅហ្នឹងគាត់តែឃើញម្ដាយញ័រដៃហ្នឹងប្រុចអស់គ្មានមិនដឹងទៅចាប់ប្រាំងឯណាទេតាមពិតមានទេនោះអាខាងក្នុងនោះវាផលមកដូចទឹកចឹងខ្ញុំមកឃើញដូចបាយពុះចឹងតើហើយទុកម៉ែនៅមកល្ងាចសិនចាំបកមកវិញហើយម៉ែម្នាក់ឯងតែគេទៅអស់ឈប់ខឹងមានណាខឹងវាគេទៅអស់ហើយអាហ្នឹងវាអាចចិត្តហ្នឹងវាអញ្ចឹងអញ្ចឹងស្ដាប់ហ្នឹងអស់លោកសប្បុរសស្ដាប់ដោយប្រសើរទី3លាភានុត្តរិយៈការបានមកដល់ប្រសើរបានអ្វីទុកដាក់នៅក្នុងចិត្តអ្វីក៏ដោយដែលបានមកជាអ្វីនៅក្នុងសង្គមនោះមិនថាជាមិត្តមិនថាជាភ័ក្រមិនថាជាអ្វីដែលអស់លោកអ្នកថាបានមកដែលដែលអីហ្នឹងលោកឲ្យមើលដែរញាតិញោមបើរបស់ណាដែលវាបានមកហើយដោយជាប្រយោជន៍លោកហៅថារបស់ហ្នឹងបានមកជាលាភានុត្តរិបានមកដល់ប្រសើរសូម្បីតែរបស់ដែលយកចូលក្នុងជីវិតហ្នឹងក៏ត្រូវតែពិនិត្យពិចារណាដែរញាតិញោមណាមិនចេះតែយកនៃក្នុងទីនេះចង់និយាយថាញាតិញោមឡាចេះតែដើរប្រមូលណាញាតិញោមប្រមូលតាមភ្នែកផងប្រមូលតាមត្រចៀកផងប្រមូលតាមនេះប្រមូលតាមនោះផងប្រមូលយ៉ាងម៉េចទៅកន្លែងមួយប្រមូលរឿងមួយអារឿងនោះឥតប្រយោជន៍សោះប្រមូលយកមកដាក់ក្នុងខ្លួនមួយមកវត្តណាឡោមលោកគ្មានឲ្យទឹកឯងឆាន់សោះហ្នឹងប្រមូលមួយទុកមួយក្នុងចិត្តទៅវត្តមួយទៀតអាលួចស្បែកជើងបាត់ប្រមូលមួយទៀតនេះអានេះឯងព្រះលោកថាយើងដើរប្រមូលណាញាតិញោមរឿងខ្លះវាយើងប្រមូលដល់យើងភ្លេចខ្លួនអារបស់អស់ទៅនឹងវាចេះទៅនៅគួរក្នុងចិត្តរហូតចង្កាលទៅឈប់ឡានមិនស្រួលបលិសគេស្ដីឲ្យខឹងទាំងភ្លាមបំពេចនេះនោះឯងគេហៅថាការប្រមូលរបស់អស់ទៅនឹងមួយថ្ងៃមួយយប់នេះចេះតែប្រមូលយកមកដាក់ដាក់យូរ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 ទៅរបស់នឹងវាកាន់តែច្រើនវាដុតកំទេចផ្លូវចិត្តនឹងឲ្យរបួសអ្វីជារបួសព្រះលោកហៅថាចិត្តវិបលាសកាលណារបួសនឹងវាឆាប់ញាតិញោមឆាប់ខឹងសម្រានមិនលក់ទេសម្រានមិនលក់បើវាឈឺហើយនោះអត់មានចិត្តណាមួយដែលឈឺដោយគ្មានសមុទ្ឋានច្បាស់លាស់ទេអត់មានទេញាតិញោមគឺសុទ្ធតែមានទាំងអស់សុទ្ធតែមានទាំងអស់វាកើតចេញព្រះលោកសម្ដែងថាម៉េចពុំមានធម៌ណាដែលកើតដោយគ្មានហេតុទេវាកើតដោយមានហេតុអញ្ចឹងបានព្រះលោកថាអស់លោកនេះអស់លោកមើលដោយល្អអស់លោកស្ដាប់ដោយពីរោះដោយល្អស្ដាប់របស់ណាដែលកន្លែងខ្លះឲ្យគាត់ឲ្យវាចូលទៅជាហើយវាចេញទៅបាត់ទៅឲ្យវាទៅមកខាងទៅកុំទុកវាកុំចាប់វាទុកតែចាប់ទុកអានោះថ្ងៃណាមួយវាទៅដុតខ្លួនយើងដូចអាហារអញ្ចឹងញាតិញោមសាកញោមពិសាមកព្រឹកដល់ល្ងាចចិត្តទៅពិសាមកនំប៉័ងផងនំបញ្ចុកបងមកជូរផងប្រៃផងអាត្មាក៏រងទីយ៉ាងច្រើនម៉ោង9យប់ញោមចាប់ផ្ដើមរវល់បាត់ហើយស្អែកក៏ខ្យល់បាត់ហើយមែនទេអាហ្នឹងអាហារណាហើយចុះតម្រាំទៅចិត្តយើងដែលយើងប្រមូលយើងយកមកច្រើនរឿងនោះយកមកដាក់នោះវាដុតបំផ្លាញដួងចិត្តយើងព្រះអង្គលោកត្រាស់សម្ដែងថាម៉េចលោកថាមនាលអ្នកទាំងឡាយជីវិតរបស់អ្នកនេះណាចិត្តរបស់អ្នកនេះណាតាំងពីពេលដែលខណៈនៃអ្នកក្រោកឡើងរហូតដល់អ្នកដែលទទួលទានដំណេកវិញនេះណាប្រៀបបានដូចគេយកសធ្នូយកមកចាក់យ៉ាងចាក់រហូតចាក់ដោយអីតាមរយៈភ្នែកកាលណាតែមិនពេញចិត្តអានឹងដូចចាក់ចឹងឯងឃើញអត់មានបញ្ញាឃើញអេវត្តនេះរៀបមិនស្អាតមិនដឹងអាស្អីទៅស្អីខឹងប៉ុន្តែមិននិយាយទៅណា មិនថាមិនទេបើក្នុងចិត្តទៅភ្លាមហ្មងអឺតនេះមិនល្អតនោះមិនល្អការមើលឃើញមិនល្អឬល្អជារឿងធម្មតាតែកុំអនុញ្ញាតការមិនពេញចិត្តនោះឲ្យទៅញោមញីដួងចិត្តនោះអានោះឯងឈ្មោះថាការប្រមូលអញ្ចឹងបើសិនជាញាតិញោមទទួលយកនៅរឿងរ៉ាវណាដែលល្អល្អលោកថាជាការដែលបានមកដោយប្រសើរចឹងញាតិញោមណាញាតិញោមនឹងស្អាតបានទេតែញោមយល់កន្លែងហ្នឹងទៅស្រួលហ៎មានរឿងអីដោះខ្លួនឯងអត់ភ័យហើយញោមចេះឆ្ងល់ព្រះអង្គអើយកណាមិនដេកមិនលក់តែដេកមិនលក់បើប្រមូលអានោះឡើងប្រមាណ20 50 60ឆ្នាំមកចេះយកមកដាក់នេះហ្នឹងឃើញទេភ័យដោយសារតែរឿងប្រមូលហើយរបស់អស់ទាំងហ្នឹងតើអនុញ្ញាតឲ្យវាទៅនៅក្នុងខ្លួនហ្នឹងក្នុងចិត្តហ្នឹងក្នុងវិញ្ញាណក្នុងអីទាំងហ្នឹងអារម្មណ៍របស់យើងនឹងយូរយូរយូរទៅវាដូចជាច្រេះមួយធំហើយស៊ីដែកហ្នឹងទីបំផុតញោមសម្រានក៏មិនលក់យល់សពច្រើនហើយគេនិយាយអីតែមិនតិចខឹងញ័ររហូតទៅហៀទឹកភ្នែកអីទៅនេះសិតជាសញ្ញានៃចិត្តដែលមានភាពវិបលាសចិត្តវិបលាសចិត្តមិនញោមចិត្តយើងវាអញ្ចេះដល់ព្រះលោកថាចិត្តវិបលាសវាទៅអញ្ចេះងាយងាយញាតិញោមបើចិត្តព្រះអរហន្តអត់ទេដូចចិត្តព្រះឲ្យញាតិញោមមើលតម្រៃគេប្រឡែងណាឡាគិរីមកព្រិចព្រះអង្គព្រះលោកឈួរព្រះអនន្តលោករត់លោកវឹងលោកតកាពាហើយព្រះលោកសួរថាអនន្តធ្វើចឹងធ្វើអីខាងខ្លាចតម្រៃព្រិចព្រះអង្គធ្វើអីទេតថាគតនេះចិត្តរបស់តថាគតនឹងមមតំហើយអត់ភ័យទេចិត្តព្រះដោយសារព្រះអង្គបានអប់រំល្អហើយចឹងញាតិញោមដែលចិត្តឆាប់ដូចថាឆាប់ភ័យឆាប់ខឹងឆាប់អឲ្យទៅស្អីមិនតិចអហ្នឹងចិត្តហ្នឹងប្រហែលជាត្រូវពិនិត្យឡើងវិញហើយតែមិនចឹងទេឆាប់ខឹងញាតិញោមណាជួនកាលយើងនេះយើងយ៉ាងដែរតាញោមណាជួនកាលអស់អីខឹងយប់ឡើងខឹងឆ្មាឆ្មាវានេះដោយគ្នាក៏ខឹងឆ្កែលូក៏ខឹងអានេះខ្ញុំមើលយើងខាតណាខ្ញុំទៅខឹងឆ្កែខឹងឆ្មាអញ្ចឹងណាអាហ្នឹងចិត្តអីចិត្តវាវិបលាសញ៉ាំមកណាទី4សិក្ខានុត្តរិយៈការសិក្សាដ៏ប្រសើរហ្នឹងនេះកំពុងអស់លោកសប្បុរសកំពុងរៀនណារៀនធម៌ហ្នឹងការសិក្សាល្អហើយបានជាប្រយោជន៍ញោមបញ្ញាជាប្រយោជន៍ទី5បរិចរិយានុត្តរិយៈការបំរើដ៏ប្រសើរការបំរើដ៏ប្រសើរអ្វីដែលជាកុសលអ្វីដែលជាកុសលញោមធ្វើទៅកិច្ចការណាមួយដែលជាកុសលនោះឈ្មោះថាជាការបំរើដ៏ប្រសើរទី6អនុសតានុត្តរិយៈការរលឹកគុណដ៏ប្រសើរអ្វីជាការរលឹកគុណដ៏ប្រសើរនឹកចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់គុណបុណ្យបរតនត្រ័យនេះ6ធម៌6យ៉ាងនេះខ្ញុំចាំទេអត់ចាំទេឥឡូវចាំតែមួយបានហើយចាំថាកុំយករឿងច្រើនអនុញ្ញាតរឿងដែលមិនពេញចិត្តដែលមិនអីដែលវាមិនល្អហ្នឹងឲ្យវាមកនៅក្នុងចិត្តហ្នឹងច្រើនច្រើនពេកដែលសម័យបច្ចុប្បន្ននេះគេហៅរោគអីញោមរោគ stress មនុស្សក្នុងពិភពលោកសពថ្ងៃនេះពិបាកចិត្តច្រើនណាស់ទាំងលោកទាំងប្រសក់ពិបាកហើយបើយើងនាំគ្នាបដិបត្តិធម៌ហ្នឹងទៅអាការពិបាកចិត្តតបប្រមល់ហ្នឹងវាកាត់បន្ថយហើយឥឡូវនេះហេតុអីបានគេថាបានគេសិក្សាទៅគេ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 ផ្សាយប្រាប់ព័ត៌មានដល់ពិភពលោកថាហេតុអីបានសម័យបច្ចុប្បន្ននេះរោគមហារីកនេះវាច្រើនវាកើនឡើងច្រើនពីជាងពីសម័យមុនដោយសារអីញាតិញោមគេរកឃើញថាហេតុដែលនាំឲ្យកើតមហារីកមានច្រើនតែមានហេតុធំមួយគឺនៅពេលដែលយើងនឹងព្យាយាមសង្កត់ចិត្តនោះចិត្តទៅសង្កត់ខឹងក៏ទប់ អាចង់បានវាមិនបានក៏ទប់មួម៉ៅក៏ទប់ទប់យូរយូរយូរទៅនោះឯងជាដើមចមមួយដែលនាំឲ្យកើតរោគមហាមហារីវាតេតូនឹងផ្លូវចិត្តហើយញោមជ្រាបហើយក្នុងដំណើរជីវិតរបស់អស់លោកសប្បុរសទាំងអស់ដែលលោកមានបច្ចុប្បន្ន60 70 80នេះការដែលយើងទប់ចិត្តនេះណាវាលំបាកណាស់បាក់តែមែនទែនណាចឹងបានញាតិញោមខ្លះក៏ថាព្រះអង្គអើឲ្យខន្តីឲ្យមិនវាពិបាកត្រូវមិនចេះតែខន្តីស្រួលទេមិនចេះថាចឹងឯងទៅខន្តីបានទេដល់វាហាត់ដល់មានវិធីអញ្ចឹងព្រះអង្គលោកឲ្យយើងដល់យើងសិក្សាយើងរួលយើងយល់នេះយល់ផ្ដើមចេញពីហ្នឹងពីហេតុណារឿងណាដែលគួរយកមកដាក់រឿងណាដែលគួរយកមកដាក់អញ្ចឹងទៅយើងអត់ទៅឆ្លោះអត់ទៅធ្វើសង្គ្រាមជាមួយនឹងផ្លូវចិត្តនឹងទោសៈនឹងអីទេយើងយល់ឧទាហរណ៍ជាក់ស្ដែងមួយដូចយើងជិះតាមផ្លូវចឹងជិះធ្វើដំណើរតាមផ្លូវអ្នកខ្លះគាត់មិនយល់ហ្នឹងហើយគាត់ជិះមិនលឿនហើយគាត់មិនឲ្យគេលឿនទៀតអញ្ចឹងគាត់នៅឲ្យតែតឹងអ្នកក្រោយនឹងយកពីពិបាកចិត្តសឹងបែកទ្រូងឲ្យវាបញ្ញាំនោះអាកាផ្លេមិននោះក៏មិនចេញចិត្តដោះហ្មងទៅអ្នកកាន់ពុទ្ធសាសនាយើងព្យាយាមអស់ហើយអញ្ចឹងវាមានតែធម៌មួយទេថាអូមកពីគ្នាមិនយល់អំពីច្បាប់បើកបបអ្នកខ្លះមិនយល់ហើយមិនមានស្មារតីមិនមានយោនិសោមនសិការៈថាតើទង្វើនឹងវានាំមកនៅទោសឬក៏វានាំមកនៅគុណអ្នកខ្លះមិនយល់ទេញាតិញោមមិនយល់ទេមិនយល់ទេដល់យើងយល់អំពីហេតុអំពីផលនៃដំណើរជីវិតអញ្ចឹងទៅធ្វើឲ្យចិត្តរបស់យើងនឹងអត់យើងអត់ពិបាកទប់វាទេដល់អញ្ចឹងទៅស្រួលញាតិញោមធម៌មួយទៀតជួនកាលញោមអត់មានរោគអីទេស្អីក៏មានស្ករក៏មានខ្លាញ់ក៏មានតែក្នុងខ្លួននឹងវាមិនស្រួលចេះតែមិនស្រួលបាយក៏មិនឆ្ងាញ់ឬទៅផ្គោលន់នឹងភ័យអញញ័រហេតុអីបានទៅខ្លាចផ្គោលន់ហេតុអីបានទៅខ្លាចផ្លេកបន្ទោលវាចេះតែញ៉ាំងចិត្តនឹងឲ្យអានឹងមកពីអីដោយសារតែចិត្តនឹងវាអត់វាបាត់តុល្យភាពញោមណាហើយតែចិត្តបើទៅតុល្យភាពគឺមិនអាចប្រឈមមុខនឹងរឿងរ៉ាវជីវិតបានទេការដែលបដិបត្តិធម៌ដ៏ប្រសើរបំផុតគឺខណៈពេលដែលញោមញាតិទាំងអស់ហ្នឹងអាចយកធម៌ហ្នឹងមកដោះស្រាយនៅបញ្ហាដែលកើតឡើងនៅក្នុងចំពោះមុខនេះនៅបច្ចុប្បន្ននេះអិធិដ្ឋានេទីនេះឥឡូវនេះពេលដែលមានរឿងពេលដែលមានបញ្ហាហ្នឹងពុទ្ធសាសនិករូបណាដែលអាចមានសមត្ថភាពយកធម៌មកដោះស្រាយបញ្ហានៅក្នុងជីវិតបានឈ្មោះថាជាការបដិបត្តិមួយដ៏ប្រសើរបំផុតខ្ញុំណាប៉ុន្តែត្រូវការរៀនសិក្ខានុត្តរិយៈត្រូវការរៀនតែអត់រៀនអត់យល់ទេតែមិនអញ្ចឹងទេតែមានរឿងអីក្នុងគ្រួសារបន្តិចញោមភ័យខ្លាំងណាស់អញ្ចឹងញោមដើររੂទីពឹងហើយមានដើមឈើមានភ្នំយូរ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 យើងនាំនេះទៅជឿតាំងពីអាលោកខែណែណែព្រះអាទិត្យបាំងឆាត់អីជឿមេឃខ្មៅអីជឿនោះទៅនាំនេះទៅជឿលើពពួកលើណានោះវិញនោះលេងជឿក្នុងនេះទៅជឿអាលើអាកាសនោះតែឃើញមានបាំងឆាត់អីតិចលោកខែបាំងឆាត់អីតិចឬក៏ព្រះអាទិត្យអីនេះយើងនាំថាវាមានចេះចុយអត់ទេអត់ទេការបដិបត្តិពុទ្ធសាសនាគឺឥឡូវនេះទីនេះទីនេះមានន័យថាម៉េចទីដែលកំពុងរស់នៅចឹងរោគហ្នឹងវាកើតញាតិញោមមនុស្សឥឡូវហ្នឹងកើតរោគរោគមានកើតមកមានហេតុប្រមាណរោគខ្លះកើតអំពីអាហារញោមបរិភោគច្រើនវាកើតរោគដូចបញ្ជួនប៉ុណ្្នឹងហើយតែហ៊ានផ្អែមខ្លាំងលើជាស្ករមិនចឹងហ៎ហ្នឹងហើយអញ្ចឹងមិនបាច់ទៅបន់ណាទេថយទៅស្ករទៅជាហើយក៏មកបន់ព្រះអង្គវត្តណាឡោវានៅគ្មានទៅជាទេថយទៅស្ករទៅជាហើយញោមខ្លះចូលចិត្តខ្លាញ់ហ្នឹងហើយបើពេទ្យមិនសឡុតមិនស្ដាប់ទេមិនខ្លាចទេដល់ពេទ្យទៅគេសឡុតបានជឿរោគខ្លះកើតពីអាហារ អាហារសមុដ្ឋានរោគកើតពីអាហាររោគកើតពីឧតុឧតុសមុដ្ឋាននេះខែនេះខែនេះខែកើតរោគរោគអីរោគផ្ដាសាយវាធម្មតាទេវាគ្មានអ្នកណាមកដាក់ផ្ដាសាទេតែខែភ្លៀងវាកើតរោគឲ្យកុំទៅឆ្ងល់ណាវាគ្មានព្រះគ្មានអីណាមកមកដាក់ផ្ដាសាមកអីណាអត់មានទេតែខែហ្នឹងវាកើតរោគហេតុអីវាត្រូវភ្លៀងរាងកាយយើងវាទុកវាមិនចប់ទេយើងឆ្លងពីពីខែក្តៅមកខែវស្សាវារោគឯរាងកាយចឹងដែរញោមសានៅស្រុកក្តៅហ្នឹងខែ1ខែ2ញោមទៅអាមេរិកមកបំឈឺទៅឡូវនោះផ្ដាសាយតិចច្រើនវាផ្ដាសាយព្រះលោកថាហ្នឹងរោគកើតពីឧតុពីរដូវខែក្តៅវាដើរអត់ប្រយ័ត្នវាក្តៅវាគ្រុនខែវស្សាតែមិនប្រយ័ត្នវាផ្ដាសាយវាធម្មតាទេអាហ្នឹងគ្មានអាចកំបាំងអីទេហ្នឹងហើយអញ្ចឹងអ្នកណាក៏កើតដែរពីឧតុរោគមួយទៀតកើតពីអីកើតពីកម្មណាអ្នកខ្លះកើតមកមានរោគកើតមកវាកម្មកម្មមកមិនដឹងជាធ្វើអីទេញាតិញោមអ្នកខ្លះកើតមករោគមនុស្សយើងមានកម្មជារបស់ខ្លួននឹងយើងស្ពាយមកជាមួយញាតិញោមអ្នកខ្លះកើតមកដូចអ្នកខ្លះមានកុសមានមានមានអំពើល្អជាកុសលទៅណាក៏គេស្រឡាញ់ដែរអាមិនតន់និយាយរស់គេផងគេចូលចិត្តអូណោះដូននោះល្អណោះណោះមើលទៅគាត់មិនដែលមិនតន់និយាយមួយម៉ាត់ផងចូលគេចូលចិត្តអ្នកខ្លះគ្នាល្អណាស់ក្រន់តន់បាននិយាយផងក៏ដើរកាត់មុខគេទាំងគាត់នេះមុខគ្មានណោយទៀនតែម្ដងមើលហើយគ្នានោះអត់មានដឹងរឿងអីទាំងអស់គាត់ទេធ្វើខុសក៏មិនខុសនិយាយក៏មិននិយាយគ្រាន់តែដើរកាត់មុខគេគេថាគាត់នេះមុខដូចគ្មានណោយទៀននេះមុខគ្នាតែអញ្ចឹងឲ្យធ្វើម៉េចមនុស្សវាមានស្ពាយអាហ្នឹងអស់លោកសប្បុរសទៅណាបើគេមិនចូលចិត្តគិតឡើងនឹងតិចទៅតើអូប្រហែលជាអាចវាយ៉ាងម៉េចហើយតែកុំខឹងគេតែអ្នកខ្លះថាឯងមិនដែលធ្វើស្អីមិនដែលអីឧបះលោកនេះលោកនោះផងមិនបើគេមិនសប្បាយចិត្តថាវាមានអានងវាស្ពាយមកជាមួយគ្នាណាញាតិញោមវាស្ពាយមកណាហ្នឹងហើយអ្នកខ្លះក៏នៅឃើញញោមអត់ទាំងដល់ស្គាល់ហ្មងស្រឡាញ់នោះស្រឡាញ់ចូលចិត្តគោរពថាក៏ល្អម្លេះហើយអត់ដែលនឹងស្គាល់គ្នាផងញោមមើលនិស័យណាពាក្យបុរាណថានិស័យអាហ្នឹងយើងសាងជាមួយគ្នាដល់អ្នកខ្លះអត់ទេនៅជាមួយ30ឆ្នាំហើយគ្មានដែរចូលចិត្តគាត់នឹងបានតិចតែបើតែនៅជាមួយក៏មិនចូលចិត្តដែរណាណារឿងវាអញ្ចឹងវាមានហេតុចឹងរោគកើតពីកម្មមួយទៀតរោគកើតអំពីចិត្តចិត្តសមុដ្ឋានខ្ញុំចាំច្បាស់រោគប្រភេទរោគ4រោគកើតពីចិត្តនេះថ្នាំនេះពិបាកព្យាបាលណាស់ដល់តែព្យាបាលតាមផ្លូវចិត្តចិត្តនេះដូចអាត្មាសំដែងមិញនោះមើលឃើញមិនប្រកបដោយសតិមិនប្រសើរយួរទៅដុតចិត្តហ្នឹងប្រមូលសពបែបយ៉ាងកាលណាចិត្តនឹងវាបាល់តុល្យភាពចិត្តនឹងវាឲ្យវឹបវឹបប្រឡាស់សតិនឹងវាវិលវល់លេងអាចគិតអ្វីបានទាំងអស់អញ្ចឹងរោគទាំងឡាយណាដែលកើតអំពីចិត្តរោគនោះត្រូវព្យាបាលផ្ដើមព្យាបាលចេញអំពីចិត្តមកវិញអញ្ចឹងញាតិញោមណាសូមអនុមោទនាញោមស្ដាប់បានទេបាទនោះចឹងចឹងប្រងហើយចឹងទេសប៉ុណ្ណឹងបានហើយជូនហើយថ្ងៃហ្នឹងវេនទី2របស់ញោមឧបាសកយិឈិននិងឧបាសិកាតែសមាលីញោមយិឈិនណាអូម្ចាស់វេនធំតើញាតិញោមណាចឹងហើយចេះហេតុអីហេតុអីបានជាចេះទៅនាំធម្មីកថាបដិបត្តិនឹងយកមកចម្រើនពរចង់ឲ្យចង់ឃើញបានញាតិញោមយកធម៌នឹងទៅដាក់នៅក្នុងចិត្តដើម្បីនឹងប្រឈមដោះស្រាយនៅរឿងជីវិត មានតែវិធីហ្នឹងទេទៅមានប្រសិទ្ធភាពជួយញោមបានបើបានខ្លះមិនទាំងអស់ទេអញ្ចឹងចម្រើនពរសំដែងមិញល្មមសំបដិបត្តិបានតិចតួចសំសំដើម្បីជាបុណ្យជាកុសលអញ្ចឹងទេសូមវេនថ្ងៃហ្នឹងសូមប្រសិទ្ធពរជ័យមហាប្រសើរជូនចំពោះលោកម្ចាស់វេនញោមម្ចាស់វេនញោមចាស់វេនតើមានតែម្ចាស់វេនតើញោមប្រុសញោមស្រីហើយពុទ្ធបរិស័ទប៉ុណ្ណឹងចាស់ទាំងអស់ចាស់ទាំងអស់អត់ព បើខ្ញុំណាដូច ចឹង ឡានចឹង ពព ជីសម្ម្ចាស់ដល់តែបាត់ចរូនេះ វេនវេនយើងអត់វេនវត្តយើងអត់មានវេនតូចវេនធំឯខ្ញុំណាវេនទាំងអស់ខ្ញុំណាហ្នឹងហើយហើយអឺឆ្នាំក្រោយកុំតាន់អញ្ជើញទៅណា ទៅណាហើយឲ្យទៅគាត់ ទៅឆ្នាំក្រោយអស់ពាក់កណ្ដាលឯងចប់ហើយទៅតាន់ទៅណាកាន់កាន់វេនតទៀតចឹងសូមសូមឧទ្ទិសបុណ្យកុសលជូនចំពោះញាតិរបស់ញោមចាស់វេនទាំងអស់អឺសូមឧទ្ទិសបុណ្យដែលកើតអំពីការកាន់វេនចាប់ផ្ដើមថ្ងៃនេះសូមញាតិទាំងអស់នោះលោកទទួលបាននៅនៅអដ្ឋមនុញ្ញផលបុណ្យកុសលពីពួកយើងខ្ញុំទាំងអស់គ្នាដែលបានចាប់ផ្ដើមថ្ងៃនេះសូត្រមន្តសម្ដែងធម្មសេសធម្មវិសេសទេសនាសូមលោកបានអនុមោទនាហើយសោយសុខក្នុងសុគតិភពហើយបែរក្រោយអពោសពសាទុកាទុកាតកាសាធុការទាំងអស់មកញោមម្ចាស់វេនទាំងអស់គ្នាបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរទាំងឡាយ4ប្រការគឺយុវណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយរីធម្មទេសនាដែលសម្ដែងក្នុងវេលាក្រនេះក៏សន្មតថាចាប់តែប៉ុណ្ណេះឯងអេវ៉ាំង